បាទអនុញ្ញាតសូមគោរពជំរាបសួរបងប្អូនទូរទស្សនិកជនដែលតែងតាមដានការផ្សាយផ្ទាល់របស់ PKH Plus News ហើយថ្ងៃនេះគឺមានសិទ្ធិសារព័ត៌មានផងដែរហើយដោយតាមការសន្យាអញ្ចឹងគឺស្រុកមេសាងគឺច្រើនរឿងមិនអស់ហើយរឿងមិនចេះចប់មិនចេះហើយទេហើយយើងខ្ញុំអ្នកព័ត៌មានអត់ហ៊ានរិះគន់ទៅអាជ្ញាធរទេប៉ុន្តែប្រជាពលរដ្ឋគាត់ផ្ដាល់ខ្ញុំគាត់ក៏មានរិះគន់ដែរខ្លាចអាជ្ញាធរប៉ឹងប៉ុន្តែគាត់ប្រាប់ហោក៏សិតប្រាប់ហោណាស់ជាក់ថាចាំបាយហោដៃមើលលូនេះមើលលូហើយបាទមើលលូហើយបាទមើលលូក៏ដាក់បច្ចេកទេស ISO 9088គាត់ប្រមាណទេហើយនឹងរៀននៅចប់សាលាណាទេឥឡូវមើលហើយទៅខ្ញុំប្រជាពលរដ្ឋឲ្យខ្ញុំមើលប៉ុន្តែខ្ញុំមិនមែនមន្ត្រីជំនាញទេខ្ញុំឲ្យច្បាយស្រុកមកមើលតែគាត់អត់មកទេផ្សាយឲ្យគាត់មកមើលឥឡូវច្បាយស្រុកឡើងមកមើលមកអាបាស្រុកមេសាងកុំអន់ពេកខ្ញុំមកដល់ប្រមាណដងកន្លែងបាត់មើលមើលបច្ចេកទេសរៀនចប់នៅសាលាដែរដាក់លូនេះហ៎នេះផ្លូវបែកជា4បន្លាយប៉ិនជាងព្រៀនហើយបច្ចេកទេសដាក់លូនឹងមើលទេខ្ញុំវាអត់ចេះទេខ្ញុំព្រោះខ្ញុំមិនមែនបច្ចេកទេសទេណាខ្ញុំអ្នកពលមានមកផ្សាយតែឃើញខ្ញុំផ្សាយហើយហើយខ្ញុំមិនងាយមិនមើលងាយគេទេណាខ្ញុំប្រាប់ថាម៉ៃឲ្យទៅរៀនឯងមិនទៅរៀនទេទៅមើលរឿងសាច់ហើយទៅពេលចេញមកដាក់លូអាយហើយអាយហើយទៅពេលយើងបាក់ឲ្យទៅរៀនកម្មសូរស័ព្ទទៅមើលរឿងសាច់រៀនផ្នែកវិស្វករនិងសំណង់ដល់ពេលរៀនចប់មកអរិវត្តផ្ទាល់មកដាក់លូហេអាញ់អាអើយមេសាងអានោះថាប្រឡៃមិនពន់ចឹងឯងឃុំមិនពន់អើឃុំមិនពន់អើតពាំងស្រែឃុំតពាំងស្រែហើយប្រឡៃចេញពីទនុបអើស្អីគេរលោះម៉ែឲ្យទៅរៀនកាន់ទូរស័ព្ទក្រន់ទេទៅទៀតទៅណាទៅបីចឹងឯងកាន់ទូរស័ព្ទមើលរឹសិចហើយមើលចាប់មកវិស្វករខាងសំណង់ផ្នែកដាក់លូមើលឯនៅវិស្វករខាងផ្លូវធ្វើផ្លូវនេះមើលផ្លូវហើយមើលផ្លូវនេះហើយបន្លាយហ្នឹងគឺស្ដារបន្លាយអស់ជិត100លាន100លានចូលលបាក់100លានហើយខ្នល់បន្លាយធ្វើបន្លាយមើលហើយអញជិះរិគុណនៅរិគុណមិនឥឡូវបើចឹងរិគុណមិនឥឡូវមើលនេះបន្លាយអស់100លានក៏ស្ដារបន្លាយហើយផ្លូវធ្វើផ្លូវនេះក្រុមហ៊ុនណាហើយចិត្តមានអាញាបានធ្វើដែរបើហើយចិត្តមានអាញាបានធ្វើដែរបើអាងាប់ហើយអើយមានរិះគន់គេទេខ្លាចគេដាក់គុកខ្លាចច្បាយសុកមេសាងចាប់ដាក់គុកអត់ចេះរិះគន់ទេបងអើយអីក្រុមហ៊ុនដេញបាញ់មានអាញាបានដែរធ្វើផ្លូវជួយវិជ្ជាជីវៈរត់អាចឆ្កែមេសាងមេសាងម៉ែឲ្យទៅរៀនកាន់ទូសាប់មើលរឿងសាច់
ផ្នែកវិស្វកម្មក្នុងសំណង់អើមកដាក់លុះអើអញឲ្យក្រុមហ៊ុនដូចចឹងចាក់ដេញថ្លៃបានធ្វើធ្វើកាអាវុធក្នុងភូមិដែរបៃឲ្យចេះមានអាញាបាន់ទៅកាមកអើយមិនសាញ់បលៃ14000មើលូគាត់ដាច់ហ៎អអងអញហើយហាអើងហើយអញហើយអញងខ្ញុំជារិទ្ធគុណខ្ញុំដឹងរិទ្ធគុណមកទេបើវាចឹងហើយហើយបលៃហើយផ្លូវក្នុងស្រុកមេសាងហ្នឹងអាចចាក់ឲ្យមិនទាន់ឈូកមួយឆ្នាំមិនទាន់ឈូកជូនគេទេអឺជារិទ្ធគុណខ្លាចគេប្រដឹងអាយ៉ានឹងនិយាយតែមកចាក់ទៅអញ្ចឹងណាអើយហើយលុយបើកអស់យ៉ាសង្ស័យលុយយកអស់នេះហើយសង្ស័យលុយចៃអស់ហើយអាយ៉ាបាទហើយទៅអញ្ចឹងដឹករិទ្ធគុណមកចាក់អញទៅពេលវាអត់ដឹករិទ្ធគុណមកចាក់វិញឥឡូវច្បាយស្រុកមេសាំងឲ្យគាត់មើលផងហើយក្រុមហ៊ុនអីត្រីហើយនឹងមានអញ្ញាបានដែរវិញហើយធ្វើការងារអញ្ចឹងនឹងយាយមិនអាយអាយអាយយាយអាយបលាយអស់ចិត្ត100លានស្ដាប់បលាយចិត្ត100លានអូបលាយហ៎អានឹងល្អអញ្ចឹងឯងអានោះអត់ញឹកទៀតហើយហើយពជាប្រុសស្រែកបានទេហើយពជាប្រុសអ្នកខ្សែផ្សាយអញ្ចឹងទៅថាអ្នកខ្សែប្រុសប្រុសតាមអ្នកខ្សែខេកមិនអញ្ចឹងហ៎ប្រុសហើយមើលលោកនឹងមកហើយអញកាប់ញយម៉ែដឹងទៅរិគុណមកចាហើយបើធ្វើអញ្ចឹងទៅរិគុណគាត់មកឥឡូវបើធ្វើអញ្ចឹងវាមិនដឹងរិគុណមកបើធ្វើអញ្ចឹងរិនចុះឥឡូវអាយរិគុណគាត់មកបើធ្វើអញ្ចឹងអាបញ្ជាក់ស្ដាយរិគុណមកឥឡូវអញដឹងរិគុណមកទៅហើយអាផ្លូវជាច្រាំងខ្សែចាក់មកឆ្នាំមិនទាន់ឈួរគេទេអានោះជីងប់ជាលាក់លៀនញ៉ាញ៉ាកាំចុះម៉ែហើយចេះមានអញ្ញាបានធ្វើអភិវឌ្ឍក្នុងភូមិណាវៃក្រុមហ៊ុនស្អីនេះអាចសល់ឡាយអញ្ញាបានឡើងតាមជើងខោហ្នឹងនេះអញ្ញាបានឡើងតាមជើងខោអាយ៉ាអញនឹកធ្វើមិនចារិទ្ធគុណមិនចាអញនឹករិទ្ធគុណមិនអើយឥឡូវរិទ្ធគុណមិនចាឥឡូវអញនឹករិទ្ធគុណមិនចាអញនឹកមិនអើយមេសាំងនៅខាងបលៃ10000នៅឃុំ10000ភូមិ10000ឃុំតាពាំងស្រែស្រុកមេសាំងខាត់ប្រែបាយអញ្ញាញ៉ាបានដែរអីធ្វើបើចឹងអីកាអសង់ដែរចឹងចឹងចេះមានអញ្ញាបានធ្វើដែរអាបាយរិទ្ធគុណគាត់ទេបាទណាត់ហើយចាតែមានអញ្ញាបានធ្វើដែរនោះមកឃើញលុស្តង់ដាគេដាក់នេះមើលស្តង់ដាគេដាក់ ISO 9000ប្រមាណនេះមើលចុយម៉ែឡានមកបើកធ្លាក់ងប់ចុយម៉ែឡាញ៉ាំចុយម៉ែនេះកាគេស្អីដែរអាយ៉ាអាយ៉ាយ៉ារីកុនណាវើយខ្លាចគេប្រដឹកណាវើយខ្ញុំរីកុនទេមើលទៅមើលខ្លួនឯងទៅអត់ចារេកុនណែអហេនរេកុនខ្លាចប្រដឹកណា
អាខ្លាចគេបដិងអាអារៀនគុណទេមើលដល់មើលហ្នឹងហើយលុយរីរដ្ឋាភិបាលតលាក់ឲ្យច្រើនណាស់ឲ្យអភិវឌ្ឍនៅក្នុងភូមិឃុំរបស់អស់លោកនេះហើយយកមកអភិវឌ្ឍចឹងគេអីលោកអស់លោកថ្នាក់ក្រោមថ្នាក់ក្រោមអើយអេរាប់រយលានណាផ្លូវរាប់រយលាននេះមើលលូដាក់ហើយនៅទេអញអញសង្ស័យក៏ធឹមទាន់ហើយទេអូនអរិយគុណណាអូនអរិយគុណណាអូនមកមកបលាយអស់រាប់រយលានមកយើងមកមើលហើយមើលចុះញ៉ាំហើយអញអើយអញទៅរិះគុណមិនទេហើយថៃគុណហើយមកព្រុសដែរគេអីហាមើលបងវិញនេះនេះនេះក៏ចង់មកព្រុសដែរហ៎មកព្រុសដែរគេអីហាគេថាបងមកព្រុសនៅមេសាមកព្រុសបានតែមកព្រុសមកព្រុសដែរគេអីមកចៃនេះព្រុសមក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 មិនដឹងរិះគុណមកទេយើងឲ្យវាផ្លូវខ្លះមួយឆ្នាំហើយចាក់មួយឆ្នាំហើយខ្សាច់មិនទាន់ឈូកជូនគេទេនៅស្រុកបេសាហ្នឹងដូចជាឃុំអង្គរសណាឃុំអង្គរសឃុំ10000ឃុំប្រៃរំដេងចាក់មួយឆ្នាំហើយអាខ្លះចិត្តមួយឆ្នាំមកឡើយហើយមិនទាន់ឈូកជូនទេហើយបលាយទៀតសោណាខ្ញុំទទួលបានព័ត៌មានពេលដែលដេញបានភ្លាមអាពេលនោះកំពុងតែបញ្ជាក់ទៅព្រោះស្រូវណាស់ជីកលុបលើផ្លូវជូនជីវរដ្ឋទៀតលឺស្រូវជីវរដ្ឋប្រយ័ត្នធ្វើឲ្យដល់ពេលប្រយ័ត្នប្រកាច់យកអីទៅឈុំទៅឈុំថ្ងៃមុនហើយទៅដាក់លូថ្ងៃមុនអាផ្លូវគេមិនខោមិនតាន់ដាក់ហ៎បែកអស់នេះមើលតែខ្ញុំទាំងរិះគន់នេះអានេះរិះគន់មិនបាច់ឥឡូវខាច់គេប្រដឹងបានតែរិះគន់គេប្រដឹងណាឥឡូវមើលខ្លួនឯងទៅមើលទៅហើយចេះទៅអាញាបានទៅអីអាញាញ៉ៃធ្វើការគេចឹងចឹងចេះគេឲ្យអាញាបានអភិវឌ្ឍដែរបីដេញថ្លៃបានដែរបីអើអើលេងតាមម៉ាក់ហ្នឹងមិនបាច់ទេហ្នឹងរីករដ្ឋាភិបាលទម្លាក់លុយឲ្យច្រើនណាឲ្យបងប្អូនហ្នឹងណាហើយសង្ស័យដល់បានប្រមាណ%សង្ស័យចៃអស់ណាបានធ្វើកាក់កាក់ហើយធ្វើកាក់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 ណាចរិយគុណណាអានេះគឺមន្ត្រីអាជ្ញាធរមួយចំនួនទេណានៅក្នុងស្រុកភូមិឃុំណាខ្ញុំសូមបញ្ជាក់ណាហើយខ្ញុំហេតុរិះគន់ទេដោយសារតែខ្ញុំជាអ្នកព័ត៌មានអត់មានសិទ្ធិរិះគន់ទេបើរិះគន់ក្នុងន័យស្ថាបនាដោយសារតែប្រជាពលរដ្ឋលើកឡើងតែប៉ុណ្ណោះហើយនេះផ្សាយបលាយភ្លឺបលាយដែលរាប់រយលាននៅឃុំ10000ឃុំតាពាំងស្រែស្រុកមេសាងខេត្តព្រៃវែងហើយផ្លូវអង្គរសដល់ឃុំអង្គរសណាចាក់មួយឆ្នាំមិនទាន់ឈូសជូនគេនោះហើយផ្លូវនេះគេថាល្អទេបើទៅនិយាយទៀតលេចល្អហើយណាអន់យ៉ាងនឹងទៀតដោយសារតែដំណឹងទឹកឡើងវាមកដល់ទឹកនោះជាស្ដារបលាយហ្នឹងវាត្រីស៊ីអស់ហ្នឹងហើយពេលខែភាសាហ្នឹងទឹកឡើងយ៉ាងបងរួចហើយត្រីស៊ីអស់ដល់ពេលត្រីស៊ីអស់អត់មានដីឈូសទេហើយបលាយនៅតែបលាយទេហើយលូចាប់ខ្ញុំរីកត់ទៅខ្ញុំចេះរីកត់តែមកទៅតាមតារាហើយផ្ញើដល់ស្រុកបាស្រុកមិនសាងផងឬក៏អេដាំឲ្យបាលខេត្តព្រៃវែងស្អីគេឈ្មោះគេជាសមិទ្ធីហ្នឹងឯងអើជាសមិទ្ធីហ្នឹងក៏ផ្សើឈឺក្បាលមកទេយកអ្នកកសែតប៉ែប៉ែចឹងហើយត្រាំទៅវាយស្រុកអីយើងអ្នកកសែតអាចឆ្កែចឹងឯងទៅផ្សាយស្អីដល់មើលមើលមើលទៅបានលុំមើលផងតែបើជាប្រត់ហៅក៏ផ្សាយយ៉ាផ្សាយចឹងហើយបងផ្លូវជីស្រួលហ្នឹងបងផ្លូវមេសាងជីស្រួលហ្នឹងបងអាផ្លូវគេចាក់ខ្សាច់ឲ្យរាប់ឆ្នាំមិនទាន់ឈូសឲ្យជីស្រួលទេហ៎ចឹងហើយមកផ្លូវបានអាផ្លូវដែរម៉ាត់ខែមិនទាន់ឈូសផ្លូវដែរប្រាប់ដឹងនេះផ្លូវដែរប៉ាត់ខែមិនទាន់ឈូសចឹង
ចុះចាអត់ឈូទេបានប្រមាណខ្សែអត់ឈូទាំងអស់នេះដែរហើយចាក់រົບខែចាក់យូរនៅចាក់យូរនៅចឹង7ឆ្នាំហើយដល់ចាក់ខែប្រមាណខែអត់នោះមួយខែជាងមែនខ្លះ8ខែ9ខែ8ខែជាងទៅតែមិនឈូអត់ទៅហ្នឹងហើយមែនខ្លះដូចជាឆ្នាំដល់ផ្លូវទៅកសតាកៅបែកពហុទៅអស់គេមិនទេនៅនៅគេក៏ទៅឈូបែកប៉ុន្តែបើឈូឲ្យយកអាលែនឈូកិនឈូឲ្យកិនចឹងនៅចឹងយ៉ាងហ្នឹងចឹងចាក់ចោលចាក់ចោលចឹងហ្មងតែឥឡូវបានឡានបើកទៅបងមើលទៀតបានរៀបសុបាយហើយតែបងយូររៀបខ្លាំងមកចៅរូបខ្លួនឯងហ្មងយ៉ាងហ្នឹងអីកម្មហ៊ុនចឹងធ្វើអត់ឈុះផ្លូវអត់ឈុះហើយដាក់លូដឹកដាក់លូហ្នឹងបើយកឡើងឡើងមកឈុះដាក់ឯងដាក់ឯងចៅតែចៅកាកុំឆេងទេហ៎អូជួយអ្នកវិជ្ជារដ្ឋឈូទៅចាគាត់តាមកលហូតតែអូឈូទៅមិនព្រមហូតទេគាត់ថាខែសាបជាពលរដ្ឋរីគ្នាឈូហើយអាផ្លូវនេះជាពលរដ្ឋហេអានេះពួកនេះនេះនេះមេអ្នកធ្វើនេះអូនេះមេធ្វើនេះនេះអ្នកធ្វើនេះនេះអូមេក្រុមមន្ទីរហេនធ្វើនេះយ៉ាងនេះងាមអាចឹងប្រជារដ្ឋតែធ្វើទេយ៉ាងហ្នឹងអត់ទៅបាក់ខ្លួនឯងទៅមិនអីយ៉ាងហ្នឹងហ្នឹងជារដ្ឋដែរចាគាត់រីគេចាក់សោះអើយអាយអាយអាយចំណាយអស់រាប់រយលានចាញ់ប្រជារដ្ឋធ្វើអាចកែបដោយអើយអាយបាក់ពេជ្រអត់ទេរាប់រយលានទេបងផ្លូវ200លាន270បាត់លានណាហើយបលាយនឹងមកចូល100លានណានេះអាបលាយណា200លានទៀតណាហើយមើលផ្លូវល្អសំលុយសំលុយហ្នឹងរូបបាត់របស់ខ្ញុំរូបតាមអត្រាទេនេះរឿងកិនបើមានអីមានអស់នឹងរឿងនេះឯងចាំយូរចាំកិនឆាកហើយអីថាផ្លូវទៅវិញឈូសអើតែវេទរាចឹងទៀតយ៉ាងអើលេខអាវ៉ាទៅវាយទេវាចូលលុយចាយបងទៅវាយធ្វើវាយអីទៅតួវិជ្ជារត់ធ្វើខ្លួនឯងទៅអូកាប់ជួយយូរអើយកាប់ជួយឥឡូវធ្វើស្អីបើលុយចាស់គេអស់ធ្វើស្អីធ្វើធ្វើយកលុយដែរឥឡូវធ្វើអាចបើឈូអស់ហើយហើយផ្លឹងកាន់ហ្នឹងចាំអាយទៅមកដល់អើយអាចដឹងរិះគន់មិនទេដឹងរិះគន់មិនរិះគន់មិនទេនៅឃុំ10000ណាផ្លៃ10000យើងចាញ់ពីត្រុំលួអូអាឡៃដៃខាត់មេសាងខ្ញុំមានសំណាងបានជុំកល្យានប្រំប្រៃឃើញគេដាំងលូឡត់ទោះអីតែវាចង្រៃបាំងដៃបាក់លូអស់ខ្ទេចអើយអញអញអញចិត្តក្រុមហ៊ុនមានអញ្ញាបាត់ដេញធ្វើកោសាងដែរឲ្យទៅពេលចឹងទៅដល់ហើយចិត្តអញសង្ស័យក្រុមហ៊ុនឡើងតាមខ្សែទៅនេះហើយអើយអាយអាយទៅពេលចឹងអាយទាំងអស់ផ្លូវនៅនៅស្រុកបេសាំងសឹងតែទាំងអស់ចាក់អត់ឈុះអត់លុយមិនថាទេមានលុយអើតាំងពិតជាផ្សាយទៅច្រើនដងហ្នឹងនៅឃុំកសឃុំអីហ្នឹងនៅតែអត់ឈុះអាកសឲ្យអត់ឈុះដែរនៅតែឈុះដែរទេឃុំកសនៅអានោះមួយឆ្នាំទៅមួយឆ្នាំអានោះមួយឆ្នាំហ្នឹងអានេះចិត្តដល់គួបវិញអានោះតូចក៏9ខែតើអានោះតូចជាង9ខែណាចាក់មួយឆ្នាំមកចលិនស៊ីអស់ហើយអត់ឈុះទេណាចលិនស៊ីវ៉ៃហើយបលាយនេះគឺពេលដែលប្រជាពលរដ្ឋកំពុងតែព្រោះស្រូវធ្វើស្រូវនិយាយបញ្ញាប់ជីកណាជីកបញ្ញាប់ធ្វើហើយហើយជីកហ្នឹងលុបស្រូវប្រជាពលរដ្ឋជារដ្ឋបន្ថាអីទេធ្វើម៉េចឲ្យការអភិវឌ្ឍណាបន្តែជីកហើយទុកចោលទុកចោលត្រីស៊ីអស់ដីហ្នឹងឥឡូវនេះអត់មានដីឈូសទៅទៀតហើយមកធ្វើអេលលីលីងហ្នឹងបើកលុយទៅហ៎ចុញខ្សែយបាយខេតវិញ
អីចុចខ្សែខ្សែស្រុកវិញដាក់អើគូសំធំហ៎អីខាងណាខ្សែច្បាយស្រុកវិញហេបងខ្សែច្បាយស្រុកវិញបងរបស់ស្រុកឯងខ្ញុំទៅយកគូយកគូខ្ញុំយកគូតាអូស្មានខ្សែច្បាយស្រុកមួយសាំងទៀតអត់ទេមើលមុខមុខស្រៀងច្បាយស្រុកមុខស្រៀងច្បាយស្រុកមួយសាំងស្មានច្បាយស្រុកមួយសាំងតាអើចឹងអីអើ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 អូកញ្ញាអរ៉ាស្រួលទេអាលាក់ស្រួលអរ៉ាអើបើអាលាក់ស្រួលមកយកប្តីតាបាទនិយាយច្រើនហើយចម្លៃព្រឹកបានហើយកុំច្រើនពេកវាមិនដឹងរិះគន់មិនឥឡូវបើចឹងបាយមិនរិះគន់មិនឥឡូវបើគ្រប់តែកន្លែងចឹងវាមិនដឹងរិះគន់មិនវារកកន្លែងរិះគន់វាអត់ឃើញវាល្អពេកហ្នឹងល្អអត់ចោះល្អអត់ចោះហ្មងហ្នឹងគឺខំតែប្រាំងស្រែតែប្រេងម្ដែងអង្គសហើយផ្លូវទាំងប្រមាណខ្សែដែលចាក់ហើយហ្នឹងភុំជីផុចហើយបឹងលុបអើអាលុបទៀតទៅចឹងអាបឹងលុបអើអាណាណាលុបអត់ហើយនៅឯអើនៅលុបតទៀតទៅចឹងបាក់ពេកកម្មយយអើអើលាក់ស្រួលអត់អើអើលាក់ស្រួលលាក់ស្រួលអត់លាក់ស្រួលអត់អើលាក់ស្រួលមិនបាច់យកប្តីទេអារៀនចាប់ជិះតែផ្លូវហ្នឹងវាបានហើយអីយ៉ាអើឥឡូវទៅរិះគន់មិនឲ្យដាក់លូហើយចឹងរិះគន់មិនឥឡូវបាយរិះគន់មិនគេប្រឹងជួយម៉ៃឡាកុំអញកុំរិះគន់ណាបើអញនិយាយគេរិះគន់ណាយល់ទេអើវាយក៏រិះគន់គេហ៎ទៅរិះយល់ទេយើងក៏ថតឲ្យជាពួកមើលណាមើលពាន់ផ្ដាំគុំពាំងស្រែណាអត់រិះគន់ទេខ្លាចគេប្រដឹងណាខ្ញុំរិះគន់ទេមើលចាក់ស្ដាយទៅស្ដាយឲ្យថៃបើសិនជាអាចទេអាបាខេតប្រៃវិញអាដល់បាខេតណាជិះមកមើលតិចទៅបាទអត់មានឆ្ងាយទេទឹកដីរបស់ខ្លួនកុំចាញ់ហូនពេកហូននៅសេរីមកបាត់ដងហើយច្បាយខេតមកម្ដងទៅបងប្អូនយើងច្បាយខេតមកម្ដងទៅនឹងសង្ស័យគេមិនទាន់ស្គាល់មកច្បាយខេតទៅវិញចាប់បាត់ហើយបងឥឡូវសួរប្រជារដ្ឋមកដែលស្គាល់មកច្បាយខេតព្រៃវែងហ៎បងបងហ៎សុំសួរទេដែលស្គាល់មកច្បាយខេតព្រៃវែងទេបងដែលឃើញមកច្បាយខេតព្រៃវែងអត់ហ៎អាតើច្បាយស្រុកដែរឃើញច្បាយខេតអាខុសបាត់ហើយអញ្ចឹងច្បាយខេតដែរឃើញច្បាយស្រុកក៏ដែរឃើញអញ្ចឹងអូច្បាយស្រុកនឹងមុខដូចមិនផងកម្មញយម៉ែអូអញ្ចឹងសួរច្បាយខេតកំពោះពេកអញ្ចឹងហ៎កំពោះពេកទៅច្បាយស្រុកបាយអឺច្បាយស្រុកចិត្តឯងមើលមិនដែរស្គាល់ច្បាយមុខច្បាយស្រុកដូចមិនផងអូចាប់បាត់ដាច់ឆ្ងាយច្រើបាត់ទៅតែឯងនេះគុណមិនអាអើបាយសួរច្បាយខេតដែរភ្លឺដែរហ៊ុនមកដៃប៉ាំងចុយម៉ែឡើយអញច្បាយស្រុកមិនដែរស្គាល់មុខនេះមិនផងសួរច្បាយខេតគេជំនាញមកឯងទៅសួររមើលឲ្យមកអត់មានប្រាប់ទៅភូមិមិនឃុំទេទៅជួបមិនភូមិមិនឃុំមកមើលណាមិនឃុំស្នាក់បាត់ហើយណាណាតែមិនឃុំណាមិនភូមិមិនភូមិមិនភូមិទេចង់មិនឃុំមិនភូមិប្របាក់ណាស់ដេញថ្លៃគេឲ្យតែ5,000 50,000ហ្នឹងហ្នឹងធ្វើម៉េចយ៉ាគេឲ្យ50,000ដេញថ្លៃអាអីស្អីគេតែលັດតកម្មមកអាសម័យគេឲ្យ50,000យើយើតាចាក់សាំងចូលណាទីកនចាក់សាំងទៅទេបើមកហើយបើមិនយើមិនអាកាអាលទ្ធកម្មមកដេញចាប់គេឲ្យ50,000ចាក់សាំងអញ្ចឹងទៅយកដល់យក50,000ណាអីមិនមាត់បាច់កោណានិយាយលេងទេមានតាមិនខុបមិនភូមិខ្លះគេឲ្យ50,000មែនបងមិនភូមិខ្លះដេញថ្លៃចាប់អាលទ្ធកម្មដេញចាប់គេឲ្យ50,000អញ្ចឹងទៅកម្មជួយម៉ាយខ្ញុំនឹងរិះគន់មិនទេវ៉េទៅពេលធ្វើចឹងមិនដឹងរិះគន់មិនទេវ៉េខ្សែច្បាយខេតអត់អត់ចេះរិះគន់ទេវ៉េខ្សែច្បាយស្រុកហ៊ានរិះគន់ទេវ៉េស្តង់ដា ISO 9500 2020 3030
នេះនៅនឹងទាំងអស់ម៉ែឲ្យទៅរៀនផ្នែកវិស្វកម្មនិងសំណង់បច្ចេកទេសនៃការដាក់លូឲ្យយំសំណង់គឺចេះទាំងអស់ទាំងដាក់លូទាំងដាក់អីណាឯងបានតរៀនកាន់ទូរស័ព្ទមើលរឿងសាច់ឯងមិនចាំស្អែកទេចុញហើយចောက်ខ្វេះភ្នែកហូនមែនហ្នឹងអត់ទេខ្ញុំទៅចាំហើយគោសឹកខ្សែខាងណាចង់កាន់យកខ្វេះភ្នែកហូនហ្នឹងហាហាឯងមើលកាន់ចောက်ខ្វេះភ្នែកហូនទេអាអធិរិគុណទេវើយអធិរិគុណទេខ្លាចគេប្រដឹងនៅវើយនេះមើលអធិរិគុណទេវើយខ្លាចគេប្រដឹងនៅវើយអត់ហ៊ានរិះគន់ទេវើយខ្លាចគេប្រដឹងនៅវើយមើលភ្នែកទៅមើលអីទៅទៅនៅបច្ចេកទេសដាក់លូ ISO 9890108930នឹងនឹងទាំងអស់គឺជំនាញនឹងនឹងទាំងអស់អាលាក់ស្រួលដែរអូនណាអាលាក់ស្រួលដែរអូនណាអើបើស្រួលមិនយកបរិយយកអីទេជីតាមតោទៅអាលាក់ស្រួលហើយបានហើយយើងបិទឡាយហ៎អូចាយស្មៃខាងណាអាឡាសំសួរតិចមើលឲ្យលូដាក់ខ្ញុំចង់សួរពីអីខ្ញុំចង់សួរថាចេះលូដាក់ចង់បច្ចេកទេសល្អទេអាហ្នឹងអាហ្នឹងបើតាមនិយាយគេដាក់ប្លោះអសនសិនដោនហ៎គេដាក់ប្លោះអសនសិនប៉ុន្តែប្លោះសតអសនហ្នឹងវាទល់តែគ្រោះថ្នាក់មនុស្សហ្នឹងអីមិនដឹងទេទៅងប់មួយហ៎អេមិនទាន់ដឹងថាងប់ងប់ទេប៉ុន្តែធ្លាក់ទៅឲ្យវាបើមិនសក្ដិក៏ក៏បើមិនស្លាប់ក៏ពិការដែរខាងណានិយាយទៅប្លោះអសនរបស់ខាងណាអេខាងអ្នកគេធ្វើយើងមិនអាចនិយាយចំឈ្មោះបានទេអើចេះគេដាក់គេដាក់គេប្រាប់តែប្រោះអសនឬគេធ្វើហើយគេមិនទាន់ធ្វើហើយទេអាហ្នឹងបើយើងនិយាយឲ្យតាមយុទ្ធធរណាអើមកធ្វើហើយចឹងចាប់បាត់ហើយបើធ្វើហើយចឹងវាមិនអាចឆ្កែនឹងវាមិនអាចឆ្កែអាចឆ្កែលីគេទូទៀតប៉ុន្តែចេះលពូខ្ញុំចង់ស្ងល់ចេះទូស្ងល់មកស្រុកមេសាហ្នឹងផ្លូវដីដែលគេចាក់ឲ្យមិនទាន់ឈួរខ្លះផ្លឹងខ្លះដល់មួយឆ្នាំនេះអាហ្នឹងមិនវិញដែរមិនទាន់ឈួរអានឹងគេការងារគេជាប់ច្រើនជាប់ច្រើនហ្នឹងហើយហើយឆ្នាំតន់ឈូទេហ្នឹងហើយប៉ុន្តែវាសំខាន់ត្រង់អញ្ចឹងអាហ្នឹងបើទោះបីយើងធ្វើបដអសន្នក៏យើងធ្វើឲ្យប្រជាពលរដ្ឋអីបើកបបបានដែរហ្នឹងហើយហើយបើធ្វើអញ្ចឹងហើយប្រើការមិនកើតអាហ្នឹងក៏គេមិនហៅបដអសន្នដែរមែនទេអូអញ្ចឹងហ្នឹងហើយខ្ញុំជឿជាក់ថាមិនបដអសន្នអាចេះលាក់ទឹកឲ្យអើអីអើហ្នឹងហើយឲ្យអើអើអើវាមិនដែរបដអសន្នទេចំណាយកម្លាំងពលកម្មមកជីស្ដីមិនដាក់គេធ្វើគេធ្វើយកមែនតើណាគេធ្វើយកមែនតើគេមិនធ្វើលេងទេហ្នឹងហើយក្នុងគម្រោងហ្នឹងគឺធ្វើដាក់លੂឲ្យមានបច្ចេកទេសក្រាបបាតក្រាលអីត្រឹមត្រូវមិនមែនដាក់អញ្ចឹងទេហ្នឹងហើយជឿទេហើយហើយហេអាហ្នឹងគំត្រាផ្លូវប្រហែលខែផ្លូវដូចជាប្រហែលតែ6ខែដែរអាហ្នឹងមកអត់ដឹងដែរអូនណាអត់ដឹងច្បាស់ដែរថាគេធ្វើកងត្រាប្រហែលខែទេប៉ុន្តែអានេះអឺបើតាមពូស្ដាប់ទៅទៅសួរដេញអ្នកគេធ្វើមិនមែនអ្នកនិយាយទេបាទបាទអ្នកគេធ្វើគេថាអានេះគេបដោះសន់ឲ្យប្រជាពលរដ្ឋហ្នឹងអឺប្រើប្រាស់ទឹកមករយៈពេលសិនហ្នឹងហើយហើយប៉ុន្តែខែផ្សារមិនធ្វើមិនដឹងថាថ្ងៃណាខែណាទេហ្នឹងនិយាយឲ្យយើងនិយាយឲ្យអស់ហ៎បាទបាទហ្នឹងហើយប៉ុន្តែថាក្នុងនាមគេធ្វើម្ដងទៀតចង់និយាយចឹងហ្នឹងហើយបាទប៉ុណ្ណឹងបាទចឹងហ្នឹងហ្នឹងអរគុណចេះបងចេះមូលហេតុខ្ញុំធ្លាប់អារឿងបដោះអាសន្នហ្នឹងដូចមានម្ដងខ្ញុំធ្វើប៉ារិផ្ទាល់ហ្មងណាខ្ញុំលែងជឿហើយអារឿងបដោះអាសន្នណាបាទហ្នឹងព្រោះអីស្រុកខ្ញុំម្ដងខ្ញុំទៅសួរទាំងអញ្ញាធិអេគេធ្វើមិនតាន់ហើយណាផ្លូវហ្នឹងបច្ចេកប្រាសនំប៉ោឲ្យខ្ញុំតែផ្សាយពាក់ព័ន្ធអាអញ្ញាផ្លូវរបស់គេធ្វើដោយអាឆែចឹងណាហ្នឹងខ្ញុំសួរបច្ចេកប្រាថាឲ្យទាំងហើយហើយដែរដល់ពេលសួរអញ្ញាធិតាំងពីមេឃុំទៀតណាមិនដឹងហើយណាផ្លូវគេមិនដឹងហើយទេគេទៅចាក់អីចាក់អីហ្នឹងដល់ពេលមួយឆ្នាំចិត្តមួយឆ្នាំទៅសួរឲ្យខ្ញុំទៅសួរដាក់ចិត្តសួរក្រុមហ៊ុនធ្វើផ្លូវ
អេផ្លូវគេធ្វើឲ្យយូរតើផុតកងត្រាយតើអញថាអូចាប់បាត់ចាញ់បោគេបាត់បើប្រស័យភ្លាមភ្លាមពេលហ្នឹងល្អបាត់នៅក្នុងត្រាហ្នឹងហើយអានេះផុតកងត្រាចាប់បាត់ឯងគេធ្វើបដអសន្នអានេះទុកលុយគម្រងធ្លាក់ថ្មីទៀតចាំធ្វើទៀតអាហ្នឹងលុយហ្នឹងពូវត្តដឹងទេអញ្ចឹងឯងឥឡូវសំខាន់បាត់ធ្វើមកធ្វើផ្លូវជន់ជាប្រត់ផោះសួរអ្នកដេញគេមកធ្វើហ្នឹងសួរមេឃុំបាត់ដែរសួរមេឃុំបាត់មេឃុំបើតាមនិយាយគាត់ចាស់ហើយគាត់ដែរបានមកអើទេយ៉ាងនិយាយចេះអត់អីទេអាអ្នកធ្វើអ្នកធ្វើឲ្យនឹងអាញាធរភូមិហ្នឹងគាត់បានសួរដែរសួរអ្នកអឺមកធ្វើនឹងវិស្វករហ្នឹងអ្នកមកធ្វើហ្នឹងនៅវិស្វករអឺគេថាអានេះគេធ្វើគាត់ឲ្យប្រជាពលរដ្ឋហ្នឹងប្រើប្រាស់ទឹកមករយៈពេលសិនព្រោះអីស្រូវប្រាំងហ្នឹងវាចង់ដាច់ពោះទឹកហ៎បាទបាទអាហ្នឹងយើងនិយាយតាមគេយើងកុំនិយាយឲ្យវាហួសព្រោះអីយើងមនុស្សចាស់ហ្នឹងហើយទួលបានហ្នឹងហើយកាត់ពូទេប៉ុន្តែអ្វីដែលសំខាន់គាត់បំទឹកមកបាក់ខ្ទេចអស់ហ្នឹងបាក់ខ្ទេចអាចអាហ្នឹងធ្វើម៉េចវាឃើញជាស្ដែងថាបាក់មែនហើយខ្ញុំថាម៉េចខ្ញុំហ្នឹងហើយកណ្ដាលអាហ្នឹងវាគាត់បំមកឈុចបាក់ខ្ទេចអាហ្នឹងវាមិនក្រាន់គ្នាទេវាខិនតែចឹងទេអើហ្នឹងហើយអាហ្នឹងខ្ញុំហេតុគុណទេខ្ញុំក៏អត់មានអើបច្ចេកទេសខាង ISO 9 10 20 30 40ទៅនឹងទាំងអស់មើលទៅមិនទាន់ទេគេហៅថាប្រឡោះសន់ហើយសន់ណាឲ្យតែសន់ណាមិនអីខ្លាចតែវាមិនសន់សំបីផ្លូវខ្លះអត់ទេប្រជាប្រដ្ឋថាសំបីផ្លូវខ្លះគាត់ឈុំមួយឆ្នាំទាន់ឈូគេផុតហ្នឹងសន់ទៅអត់ទេអឺនិយាយមិនមែនមកថាអាងក្បាំងទេប៉ុន្តែជាក់ស្ដែងផ្លូវខ្លះដូចអង្គសដូចជិតមួយឆ្នាំណាណាចិត្តមួយឆ្នាំហើយហើយតែមិនទាន់ឈូសជួយប្រជាប្រដ្ឋទៀតណាអើផ្លូវជាច្រើនខ្សែចាក់ឲ្យមិនទាន់ឈូសរាប់ឆ្នាំហើយលូដាក់ឲ្យប្រោះសន្ននេះតើសួរថាប្រជាប្រដ្ឋធ្វើជឿទេប្រោះសន្នហ្នឹងណាការលើកឡើងរបស់គាត់ថាប្រោះសន្នហើយបណ្ដៃចាក់ស្ដាយសួរថាប្រោះសន្នឬក៏សន្នប្រដោះហ៎សន្នប្រដោះធ្វើឲ្យទៅហៅរូបចដៃអាសន្នប្រដោះណងឯដោះបាច់មិនមាត់អ្នកខ្សែតនិយាយឬក៏ប្រជាប្រដ្ឋបន្ថាចឹងទៅកាប់លុយទៅធាក់បាត់ទៅហើយຕົកមួយឆ្នាំមកចោលចាគេយីគេធ្វើតាមឆ្នាំមុនតើបើខូចឆ្នាំនេះអាចទៅនេះខុសត្រូវអាហ្នឹងអញ្ចឹងបន្តែខ្ញុំមិនហ៊ានរិះគន់ទេខ្លាចជាប្រដឹកណាមើលខ្លួនឯងទៅហើយបើសិនជាឲ្យខ្លាចរិះគន់ឈូសផ្លូវដាក់ចាក់សាច់ឲ្យឈូសកិនជូនប្រជាប្រដ្ឋបាត់ជូនប្រជាប្រដ្ឋទៅណាកុំຕົកទៅឲ្យប្រជារដ្ឋប្របាក់ធ្វើដំណើរពេកក្នុងឃុំស្រុកបេសាំងប្រឹកបានហើយរិះគន់បណ្ដារៀតយើងក៏រិះគន់បណ្ដាបាត់ឡាយបាត់ឡាយបាត់ពុកទៅបាក់ឡើយ